ជាទស្សនវិជ្ជាជាទីមេត្រីពាក់ព័ន្ធទៅនឹងការបង្ហោះមីស៊ីលរបស់ប្រទេសកូរ៉េខាងជើងនៅពេលថ្មីថ្មីនេះនៅពេលនេះប្រទេសកូរ៉េខាងជើងបានចេញមុខអះអាងថាមីស៊ីលដែលខ្លួនបានធ្វើតេស្តនោះគឺជាប្រភេទមីស៊ីលដែលមានល្បឿនលឿនជាងសំលេងហើយមានឈ្មោះថា Hypersonic ដែលខ្លួនទើបតែអភិវឌ្ឍបានផងដែរនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters ដែលបានចេញផ្សាយនៅថ្ងៃទី23ខែកញ្ញាឆ្នាំ2021 មួយថ្ងៃក្រោយការបាញ់សារល្បងអាវុធថ្មីចេញពីតំបន់ឆ្នេរសមុទ្រភាគខាងក្រៅរបស់ខ្លួននោះប្រទេសកូរ៉េខាងជើងបានប្រកាសប្រាប់ពិភពលោកថាវាគឺជាមីស៊ីលលឿនជាងសំលេង Hypersonic ប្រភេទថ្មីដែលខ្លួនទើបបានអភិវឌ្ឍឡើងនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters ដកស្រង់ប្រភពពីទីភ្នាក់ងារព័ត៌មានរដ្ឋកូរ៉េខាងជើងKCNA នាព្រឹកថ្ងៃពុធទី29ខែកញ្ញាឆ្នាំ2021 មីស៊ីលប្រភេទថ្មីខាងលើនេះត្រូវបានបាញ់ចេញពីតំបន់ឆ្នេរភាគខាងកើតកូរ៉េខាងជើងនិងធ្លាក់ចូលទៅក្នុងដែនសមុទ្រភាគខាងកើតវិញ KCNA បានហៅព្រឹត្តិការណ៍កាលពីថ្ងៃអង្គារនោះថាគឺការបង្កើនសមត្ថភាពការពារខ្លួនរបស់កូរ៉េខាងជើងខណៈគ្រាប់មីស៊ីល Hypersonic នេះត្រូវបានចាត់ទុកជាអាវុធយុទ្ធសាស្ត្រប្រទេសកូរ៉េខាងជើងត្រូវបានគេមើលឃើញថានៅតែបន្តការអភិវឌ្ឍប្រព័ន្ធសហភាពរបស់ខ្លួនជាដរាបនៅចំពោះមុខភាពជាប់គាំងនៃកិច្ចសន្ទនានិងចរចា ជាមួយសហរដ្ឋអាមេរិកសម្រាប់ការធ្វើតេស្តលើកចុងក្រោយកាលពីថ្ងៃអង្គារសប្តាហ៍នេះមិនមានវត្តមានប្រមុខដឹកនាំកម្ពូលកូរ៉េខាងជើងលោក Kim Jong-un ចូលរួមអង្កេតដោយផ្ទាល់នោះឡើយយ៉ាងណាក៏ដោយក្រុមអ្នកវិទ្យាសាស្ត្រអភិវឌ្ឍវិស័យការពារជាតិកូរ៉េខាងជើងត្រូវបានសារព័ត៌មាន KCNA ដកស្រង់សម្ដីយ៉ាងដូចនេះថានេះគឺជាការធ្វើតេស្តលើកដំបូងហើយសម្រាប់ប្រព័ន្ធគ្រប់គ្រងទិសដៅនិងលំនឹងរបស់គ្រាប់មីស៊ីលប្រភេទថ្មីនេះមានឈ្មោះថា វ៉ាសុង8គឺជាប្រភេទមីស៊ីលហៃផឺសូនិកប្រើប្រាស់ម៉ាស៊ីនជំរុញដើរដោយថាមពលឥន្ធនៈរាវជាលើកដំបូងរបស់កូរ៉េខាងជើង កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ